បាទអញ្ញាតគ្រប់នៅជម្រាបសួរពលមែបងប្អូនទាំងគ្នាសូមដល់ស្រង់ចត្តប័ត្រសារព័ត៌មានមួយមហាជននោមគ្នារីគុណពេលឃើញកូនកំឡោះវ័យ24ឆ្នាំរៀបការប្រពន្ធវ័យ85ឆ្នាំតែនៅពីក្រោយរូបភាពរៀបការនេះគឺបង្កប់នៅរឿងរ៉ាវដ៏គំសត់មនុស្សស្ម័គ្រដាល់បាទចសុសតំដានស្ថានភាពស្ថាបនាព័ត៌មានពិសាទាំងអស់គ្នាកាលពីពេលថ្មីថ្មីនេះ មានរូបភាពរៀបអពីពីរបស់កូនកំលោះវ័យ24ឆ្នាំជាមួយនឹងស្រ្តីវ័យ85ឆ្នាំម្នាក់ត្រូវបានគេយកទៅបងអស់ពេញបណ្ដាញសង្គមនៅក្នុងប្រទេសជិនដោយបានធ្វើឲ្យសាធារណជនជាច្រើនរីករាយនិងមានចម្ងល់ជាខ្លាំងថាតើហេតុអ្វីបានជាកូនកំលោះសម្រេចចិត្តទៅរៀបការជាមួយនឹងប្រពន្ធដែលមានវ័យចំណាស់ជាងខ្លួនយ៉ាងក្រាស់ក្រើទៅវិញក្រៅមក តើមានគេចោះតើសំភារប្តីប្រពន្ធទាំងពីរអ្នកនោះនឹងបានដឹងការបាត់ថានៅពីក្រោយរូបភាពនៃការរៀបពិធីនេះគឺបង្កប់នៅរឿងរ៉ាវដ៏គួរឲ្យរំជួលចិត្តមួយដែលមនុស្សគ្រប់គ្នាមិននឹកស្មានដល់បើតាមសាព័ត៌មានមួយបានដឹងថាបរិបទនៃជិះកូនកំឡោះនោះមានឈ្មោះថាសៀង គឺជាបុគ្គលិកផ្នែកពលុតអគិភ័យនៅក្នុងខេត្តចៃជីអត់ចេះអាចទេបាទភិក្ខੰងត្បូងនៃប្រទេសចិនហើយស្រីដែលក្រងឈុតកូនក្រមុំនោះគឺមានឈ្មោះថាតាំងប្រភពខាងលើបើបន្តថាលោកយាយតាំងគឺជាមនុស្សល្អម្នាក់ដោយកាលពី24ឆ្នាំមុនពូលគឺនៅពេលដែលគាត់เติบតើមានអាយុ61ឆ្នាំ គាត់បានរើសយកទីរੂកដែលគេបបង់ចោលចំនួន6នាក់មកចិញ្ចឹមនៅក្នុងគ្រួសាររបស់គាត់ខណៈដែលគ្រួសាររបស់គាត់ក៏មានកូនបង្កើតចំនួន5នាក់រស់នៅជាមួយគ្នាផងដែរលោកយីតាំងនឹងប្តីរបស់គាត់បានផ្គត់ផ្គង់គ្រួសារដ៏ធំមួយនេះដោយពឹងផ្អែកទៅលើប្រាក់ខែចូលនិវត្តន៍របស់ពួកគាត់រួមជាមួយនឹងការដាំបន្លែលក់ លុះដល់ក្ដីទាំង6នាក់ដែលគាត់រើសមកចិញ្ចឹមនោះធំដល់ក្តីបន្តិចគាត់ក៏បានឲ្យយកពួកគេទៅដាក់នៅមន្ទីរបណ្ដុះកូម៉ាគំព្រាខ្លះនឹងឲ្យគេសុំយកទៅចិញ្ចឹមខ្លះលើកលែងតែលោកសៀងដែលជាខ្មែរម្នាក់នៅក្នុងចំណោមខ្មែរទាំង6នាក់នោះត្រូវបានគ្រួសាររបស់លោកយាយសម្រេចຕົកជាកូនចិញ្ចឹមតែម្ដង នៅក្នុងកំឡុងឆ្នាំ2001នាយកដ្ឋានប៉ូលដាគីភេនៃខេត្តចៃសេចៃជីយ៉ាងនេះកាលលើនេះបានដឹងអំពីរឿងរ៉ាវមួយក្នុងគ្រួសាររបស់លោកយាយតាំងហើយអង្គភាពនោះក៏បានជួយទំនុកបំរងដល់យុវជនសៀងឲ្យទទួលការរៀនសូត្រដល់ចប់នៅមហាវិទ្យាល័យនិងទទួលបានការងារនៅក្នុងអង្គភាពមួយនេះតែម្ដងគណៈដែរកាលពីឆ្នាំ2020កន្លងទៅគឺលោកសៀង បានទទួលជ័យលាភគឺជាបុគ្គលលក្ខណៈម្នាក់ផងដែរក្រោយទទួលបានភាពជោគជ័យក្នុងជីវិតនិងការងារលោកសៀងមិនដែលបំភ្លេចគុណដល់អ្នកដែលបានជួយគាត់ឡើយដោយគាត់តែងតែប្រាប់ខ្លួនឯងថាគ្រួសាររបស់លោកជ័យតាំងបានផ្ដល់ជីវិតទី2មកឲ្យគាត់ហើយអង្គភាពបលុតអគីភ័យខេតចៃជីបានបដិដជីវិតទី3មកឲ្យគាត់ផងដែរ ដើម្បីតបស្នងដល់គ្រួសាររបស់លោកយីតាំងកាលពីពេលបွန်ជួឆ្នាំប្រពៃណីចិនកន្លងទៅថ្មីថ្មីនេះលោកសៀងបានរៀបចំធ្វើឲ្យលោកយីតាំងមានការភ្ជាប់អាពាហ៍មួយគឺគាត់បានเตรียมชุดកូនក្មេងនិងកូនកំឡសម្រាប់លោកយីតាំងនិងប្តីរបស់គាត់ ដើម្បីពួកគាត់បានថត់រកជាមួយនឹងសម្លៀកបំពាក់ដ៏ស្អាតស្អាតនេះព្រោះតែនាពេលកន្លងមកលោកយាយតាំងក៏មានបំណងប្រាថ្នាចង់ក្រងឈុតរៀបការស្អាតស្អាតជាមួយនឹងប្ដីរបស់គាត់ដែរតែក្តីស្រមៃមួយនេះមិនដែលកើតមាននៅក្នុងជីវិតរបស់គាត់ឡើយព្រោះតែជីវភាពក្រីក្ររបស់គាត់ចាងណាក្តីពេលបានឈុតរៀបការមកដល់គឺស្របពេលដែលប្ដីរបស់យាយតាំងឈឺធ្ងន់ มันអាចក្រោករួយហើយក្នុងពេលនោះលោកសៀងក៏បានសមរេចស្លៀកក្រងឈុតកូនកំឡោះដើម្បីថតរូបជាមួយនៅលោកយាយតាំងដែលត្រូវជាមដាយចិញ្ចឹមរបស់គាត់តែម្ដងដើម្បីបន្សល់ទុកនូវការចងចាំដ៏ល្អមួយក្នុងជីវិតតែពួកគាត់មិនបានស្រឡាញ់គ្នាក្នុងនាមជាប្តីប្រពន្ធនោះទេបាទអញ្ចឹងគឺនេះមិនមែនជារឿងដែលគាត់រៀបការណាស្រឡាញ់មែនទែនទេ គឺដោយសារតែប្តីលោកយាយនឹងគឺគាត់ឈឺក្រៅមិនរួចបាទអញ្ចឹងគឺគាត់ចង់ឃើញម៉ែអញ្ចឹងរបស់គាត់នឹងក្រងឈុតកូនកំមបាទអញ្ចឹងគាត់ក៏សម្រាប់ចិត្តក្រងឈុតកូនកំឡោះថតជាមួយនឹងលោកយាយតាំងនឹងលោកយាយតាំងនឹងតែម្ដងបាទអញ្ចឹងសូមអញ្ជាប់នៅអត្ថបទនេះតែដំណើរសិនហើយសូមទស្សនាชมគំហោឆ្កោមផ្សេងៗបាទអញ្ចឹងសូមបងប្អូនដែលមិនទាន់បានចុច subscribe សូមជួយ subscribe ដើម្បីទទួលបាននៅព័ត៌មានផ្សេងផ្សេងទៀតសូមអរគុណសូមគោរពលា